វន្ទាមិចេតយ៉ាងសាពាំងសាបតានេសុបតតិតាំងសារីរកធាតមហាពុទ្ធੰពុទ្ធរោបាំងសកលាំងសាទាខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមចេតិយព្រមទាំង ព្រះសារីរកធា នៃព្រះពុទ្ធនិងមហាពោធិព្រឹងដែលគួរនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីនិងព្រះពុទ្ធ លោកតំណាងអង្គ ព្រះមោនីដែលស្ថិតនៅក្រុមទីឋាននានានៅទាំងអស់ដោយដែលជានៃគុណព្រះមានបុណ្យប្រសើរគួរដែលតែងតែរំ រំដល់តុងភ័យអន្តរាយ សូមឲ្យខ្ញុំបានសងឃ្លាតចា